ក្រុមអ្នកវិភាគមួយចំនួនប្រមាលមើលឃើញថាស្ពានគ្រីមៀអាចនឹងត្រូវទ័ពអ៊ុយក្រែនវាកំទេចឆាប់ឆាប់ខាងមុខនេះហើយប្រយោជន៍ដើម្បីលើកទ័ពរបស់ខ្លួនចូលទៅលុកលុយរំដោះអតីតដែនដីរបស់ខ្លួនពីរុស្ស៊ីមកវិញ Gansberg មួយឆ្នាំកម្រិតពិភពលោក Gansberg a real German premium beer កាលពីថ្ងៃទី8តុល្លារគឺជាខួបមួយឆ្នាំដែលស្ពានខឺតគ្រីមៀនៅក្នុងអបតិគ្រីមៀត្រូវបានវាយប្រហារដោយ drone និងក្រុមអតិឃាតបំបែកស្ពាននេះដោយការបំទុះគ្រាប់បែកប៉ុន្តែมันបានសម្រេចនោះទីគឺត្រឹមតែធ្វើឲ្យស្ពាននេះស្រុតមួយចំហៀងហើយលើនេះស្ពានខឺតគ្រីមៀដែលមានសារៈសំខាន់បំផុតរបស់រុស្ស៊ីនេះត្រូវបានតបជាប់វិញហើយបើទោះជាវារងការវាយប្រហារជាថ្មីម្ដងទៀតក៏ដោយនោះស្វៀនខឺតគ្រីមៀនេះមានចម្ងាយដី20គីឡូម៉ែត្រវាតបជាប់ពីអបតិគ្រីមៀទៅដែនដីគោកនៃប្រទេសរុស្ស៊ីវាជាស្វៀនកម្រិតគុំដ៏សំខាន់បំផុតទាំងកម្រិតគុំស៊ីវិលនិងកងទ័ពដែលគេគិតថាបើវាជាស្វៀនដ៏សំខាន់បំផុតរបស់រុស្ស៊ីគឺស្វៀននេះវាច្បាស់ណាស់ជាមុខសញ្ញាដែលកងទ័ពអ៊ុយក្រែនអាចនឹងត្រូវបានបាញ់កំទេចបើមិនអាចបាញ់កំទេចស្វៀនគ្រីមៀបានទេគឺអ៊ុយក្រែនគ្មានលទ្ធភាពក្នុងការលើកទ័ពចូលលុកលុយអបតិគ្រីមៀហើយមានប្រៀបខ្លាំងជាងកងទ័ពរុស្ស៊ីនោះទីអ្នកវិភាគនៅលើបណ្ដាញសង្គមជាច្រើនអ្នកវិភាគលើបណ្ដាញផ្សាយព័ត៌មានអន្តរជាតិជាពិសេសគឺក្រុមអ្នកវិភាគបច្ចាំប្រទេសប្រមាលមើលឃើញថាអ៊ុយក្រែនអាចនឹងបើកការវាយប្រហារម្ដងទៀតនេះគឺអាចនឹងធ្វើឲ្យគ្រោះថ្នាក់ធនធានចំពោះស្ពានខឺតគ្រីមៀនេះប្រយោជន៍ដើម្បីអ៊ុយក្រែនមានលទ្ធភាពក្នុងការកាត់បន្ថយការដឹកជញ្ជូនផុសភីឬកងទ័ពរបស់រុស្ស៊ីចូលទៅអ៊ុយក្រែនមួយវិញទៀតអ្នកវិភាគនិងអ្នកសង្កេតការមើលឃើញថានៅពេលដែរស្ពានខឺតគ្រីមៀនេះរងការបំផ្លាញនោះវាមិនត្រឹមតែផ្ដល់ផលប្រយោជន៍ឲ្យកងទ័ពអ៊ុយក្រែនចូលទៅលុកលុយឧបទ្វីបមួយនេះទេគឺការដែលគ្រប់គងទ័ពរបស់រុស្ស៊ីចេញពីឧបទ្វីបគ្រីមៀចូលទៅតំបន់ភាគខាងត្បូងនោះដើម្បីជួយទ័ពរបស់រុស្ស៊ីដែលកំពុងផងខ្លួននៅសមរភូមិសាពូរីស៊ីយ៉ានោះក៏មានសារៈសំខាន់ផងដែរដែលអ៊ុយក្រែនត្រូវវាយកំទេចស្ពាននេះនៅលើឧបទ្វីបគ្រីមៀមានស្ពានយ៉ាងតិច3ស្ពានប៉ុន្តែស្ពានដែលសំខាន់បំផុតតបជាប់ពីគ្រីមៀចូលទៅដែនដីរុស្ស៊ីផ្ទាល់នោះគឺស្ពានខឺតគ្រីមៀនេះស្ពានខឺតនេះនៅឧបទ្វីបគ្រីមៀនេះស្ថាបនាឡើងដោយរបបទីក្រុងមូស្គូបច្ចុប្បន្ននេះកាលពីឆ្នាំ2018គឺក្រោយពីរុស្ស៊ីយកឧបទ្វីបគ្រីមៀបាននៅថ្ងៃទី17មីនាឆ្នាំ2014ការដែលរុស្ស៊ីយកអបតិគ្រីមៀបានដែលជាដែនដីនៃសមុទ្រខ្មៅដ៏សំខាន់បំផុតរបស់អ៊ុយក្រែននេះគឺយកបានតាមរយៈការបោះឆ្នោតផ្ដាច់ខ្លួនដែលប្រធានាធិបតីអ៊ុយក្រែនសម័យនោះគឺលោកវីកទ័រ យ៉ាណាកូវីចជាអ្នកយល់ព្រមចុះហត្ថលេខាពុះជ្រៀកទឹកដីរបស់ខ្លួនសម្រាប់ឲ្យបោះឆ្នោតផ្ដាច់ខ្លួននេះបើទោះជាដឹងថាប្រជាជនរុស្ស៊ីមានភាពលើសលប់រហូតដល់ទៅ 80% ដែលរស់នៅលើទឹកដីនៃឧបទ្វីបគ្រីមៀនេះក៏លោកវីកទ័រ យ៉ាណាកូវីចប្រធានាធិបតីអ៊ុយក្រែនសម័យនោះចុះហត្ថលេខាជ្រៀកទឹកដីនេះទៅឲ្យរុស្ស៊ីតែនៅពេលនោះគេដឹងថាបរិសនេះដែលជ្រៀកទឹកដីរបស់ខ្លួនទៅឲ្យរុស្ស៊ីគឺម្យ៉ាងគត់មិនចង់មានសង្គ្រាមជាមួយនឹងមហាអំណាចនេះទីដែលគេហៅថាចង់បានសន្តិភាពពីមហាអំណាចនេះសុខចិត្តជ្រៀកទឹកដីរបស់ខ្លួនប៉ុន្តែគេដឹងថាលោកវីកទ័រ យ៉ាណាកូវីចមិនមែនមានឈាមជ័រតែជនជាតិអ៊ុយក្រែនមួយនោះទីគឺមានឈាមជ័រជាជនជាតិរុស្ស៊ីទៀតផងដូច្នេះលោកសម្រេចជ្រៀកទឹកដីអបតិគ្រីមៀទៅឲ្យរុស្ស៊ីវាគ្មានបញ្ហាទេសម្រាប់បរិសម្នាក់នេះនិងគ្រួសាររបស់បរិសម្នាក់នេះបច្ចុប្បន្នលោកវីកទ័រ យ៉ាណាកូវីចត្រូវបានប្រជាជនកាត់ទោសពីទោសក្បត់ជាតិសាសខ្លួនឯងកំពុងតែរស់នៅលើទឹកដីនៃប្រទេសរុស្ស៊ីនៅឡាវនេះទីបើតាមដំណឹងមកថារូបលោកនិងគ្រួសាររបស់គាត់ចូលសញ្ជាតិរុស្ស៊ីទៅហើយនោះរដ្ឋរុស្ស៊ីចិញ្ចឹមបីបាច់នឹងការពារសន្តិសុខជូនទៀតផងអបតិគ្រីមៀមានផ្ទៃដី 27,000 គីឡូម៉ែត្រក្រឡាមានប្រជាជនរស់នៅលើអបតិគ្រីមៀនេះ2,400,000នាក់
ប៉ុន្តែប្រជាជនគ្រីមៀដែលជាជនជាតិដើមរបស់ខ្លួននោះមានតែ 20% ប៉ុណ្ណោះអពធិបមួយនេះវាស្ថិតនៅសមុទ្រខ្មៅជាអពធិបឧស្សាហកម្មទេសចរនិងឧស្សាហកម្មសមុទ្រដ៏មានសារៈសំខាន់បំផុតអ្នកវិភាគមើលឃើញថាអ៊ុយក្រែនទំនងនឹងចាប់យកការធ្វើសង្គ្រាមវាយចូលអពធិបគ្រីមៀនេះដើម្បីចង់ដឹងអំពីអធិបតេយ្យរបស់រុស្ស៊ីដំណាក់ការចុងក្រោយបំផុតហើយចង់មិនចង់បើអ៊ុយក្រែនវាយចូលគ្រីមៀហើយអាចយកគ្រីមៀបានគឺនៅទីក្រុងមូស្គូក៏អាចបែកបាក់គ្នាផងដែរមានន័យថារបបលោកពូទីននឹងបាក់ស្រុតយ៉ាងខ្លាំងហើយចង់មិនចង់មានការបែកបាក់នៅវិមានក្រំឡាំងលោកពូទីនអាចនឹងបាត់ខ្លួនឬក៏ត្រូវបានទម្លាក់ពីអំណាចដោយសារតែបាត់របូតគ្រីមៀព្រោះតែធ្វើសង្គ្រាមលុកលុយប្រទេសអ៊ុយក្រែននោះគេថាបើលោកពូទីនមិនធ្វើសង្គ្រាមលុកលុយប្រទេសអ៊ុយក្រែនគឺមិនបាត់គ្រីមៀនោះទេពិភពលោកកំពុងតែសម្លឹងយ៉ាងខ្លាំងថាតើគ្រីមៀនឹងធ្លាក់មកដៃអ៊ុយក្រែនបានដោយរបៀបធ្វើសង្គ្រាមនៅពេលនេះឬក៏ដោយម្ដេចនោះកន្លងមកមេរនាំអ៊ុយក្រែនជាច្រើនអ្នកដែលរាប់ទាំងប្រធានាធិបតីវ៉ូឡូឌីមៀរ ហ្សេឡែនស្គីជាវីរៈជននៃសង្គ្រាមរបស់ប្រជាជនអ៊ុយក្រែនបានសច្ចាថានឹងវាយកអពធិគ្រីមៀនេះពីរុស្ស៊ីមកវិញឲ្យបាននៅពេលដែលអ៊ុយក្រែនជ្រុលធ្លាក់នៅក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅហើយនោះវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានប្រាប់ទៅមេតបរបស់លោកថាប្រតិបត្តិការសឹកពិសេសគឺការដែលអ៊ុយក្រែនបើកផ្លូវបើកទ្វារសង្គ្រាមវាយចូលអពធិគ្រីមៀគឺប្រតិបត្តិការសឹកពិសេសនេះហើយដែលនាំឲ្យមានសង្គ្រាមប្រែប្រួលនៅលើទឹកដីអ៊ុយក្រែនប៉ុន្តែអ្នកជំនាញដូចជាអាដាមសណីរបស់សហរដ្ឋអាមេរិកជាច្រើនអ្នកមានទាំងអាដាមសណីបែនហ៊ូតជាមេតបរបស់សហរដ្ឋអាមេរិកធ្លាប់កាន់កាប់នៅអឺរ៉ុបផងនោះដែលបច្ចុប្បន្នលោកជាអាដាមសណីចូលនិវត្តន៍ទៅហើយនោះលោកតែតែផ្ដាល់ទស្សនៈនិងផ្ដាល់យោបល់ទៅរដ្ឋាភិបាលរបស់លោកសេឡែនស្គីថាដើម្បីយកគ្រីមៀបានឬងាយវាយចូលគ្រីមៀគឺត្រូវតែវាយកំទេចស្ពានខឺតគ្រីមៀជាមុនសិនព្រោះបើមិនវាយកំទេចស្ពានខឺតនេះទេគឺអ៊ុយក្រែនគ្មានប្រៀបខ្លាំងនៅលើសមរភូមិនៃអពធិបគ្រីមៀនោះទេព្រោះរុស្ស៊ីនៅតែមានមធ្យោបាយក្នុងការអន្តរាគមន៍ដោយបញ្ជូនទ័ពនិងសពាវុធរបស់ពូគីចូលមកអពធិគ្រីមៀតែសូមជម្រាបថាអពធិគ្រីមៀនេះរងការវាយប្រហារជាញឹកញាប់ណាស់ទៅហើយប្រមាណសប្តាហ៍មកនេះដោយគ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនអ៊ុយក្រែនប្រកាសថាការវាយប្រហារកន្លងមកនេះដោយគ្រាប់មីស៊ីលនិងដ្រូននេះវាជាការធ្វើតេស្តដើម្បីចង់ដឹងថាតើប្រព័ន្ធខ្លាំងរបស់រុស្ស៊ីប្រព័ន្ធការពារដែនអាកាសខ្លាំងកម្រិតណានោះហើយថ្មីថ្មីនេះអ៊ុយក្រែនអង្គថាខ្លួនគីវាស្មើនឹងការចាប់ដើមវាយចូលអពធិគ្រីមៀក៏ថាបានព្រោះកងទ័ពរបស់អ៊ុយក្រែនបានរុលចូលចំណុចមួយនៃព្រំដែនរវាងភាគខាងត្បូងនិងអពធិគ្រីមៀទៅហើយនោះគេរំពឹងថាអ៊ុយក្រែននៅពេលដែលវាយចូលអពធិគ្រីមៀលុះត្រាតែអ៊ុយក្រែនទទួលបានប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយពីសហរដ្ឋអាមេរិកឈ្មោះថា ATAP ឬក៏យន្តហោះចម្បាំង S-16 ដែលធ្វើឲ្យតបអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយចូលដែនដីរបស់ខ្លួនហើយរំដោះដែនដីនេះពីរុស្ស៊ីមកវិញបច្ចុប្បន្ននេះអ៊ុយក្រែនមានមីស៊ីលរយៈចម្ងាយឆ្ងាយតែមកពីប្រទេសអង់គ្លេសនិងបារាំងតែប៉ុណ្ណោះប្រទេសអាល្លឺម៉ង់បានប្រកាសថាខ្លួនគេអាចនឹងបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថា Taurus ទៅឲ្យអ៊ុយក្រែនប្រសិនបើសហរដ្ឋអាមេរិកសម្រេចបញ្ជូនប្រព័ន្ធមីស៊ីល ATAP ជាមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនផងដែរនោះអាដាមសណីបែនហ៊ូតដំណឹងនៃជនវរវាសារដ្ឋអាមេរិកបានផ្ដល់អនុសាសន៍ទៀតថាអ៊ុយក្រែនដែលប្រើប្រាស់មធ្យោបាយដ៏មានអនុភាពគឺត្រូវតែប្រើរក្រោះធនធានរបស់សារដ្ឋអាមេរិកនិងពួកបច្ចឹមប្រទេសមានដូចជា Leopard មានដូចជា Abrams ហើយកំភ្លើងធំរ៉ុកកែត HIMARS និងក្របមីស៊ីល Storm Shadow ដូចរបស់ចក្រភពអង់គ្លេសឬក៏ស្របមីស៊ីលទាំងឡាយណាដែលមានសមត្ថភាពក្នុងការបាញ់រយៈចម្ងាយឆ្ងាយប្រយោជន៍ដើម្បីអន្តរាគមន៍ដល់កងទ័ពរបស់ខ្លួនដែលជាទ័ពថ្មើរជើងនោះប៉ុន្តែអ្នកវិភាគខ្លះក៏ព្រមមានថាប្រសិនបើអពធិគ្រីមៀបែរជាត្រូវធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនវិញនោះមហាអំណាចរុស្ស៊ីទំនងมันអស់ចិត្តនោះទីគឺបើនៅតែក្រុមការដឹកនាំរបស់លោកវ្លាឌីមៀពូទីនទៀតនោះគឺបារោះខ្លាំងនោះនេះអាចនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរដើម្បីកំទេចអ៊ុយក្រែនឬក៏កំទេចប្រទេសណាមួយដែលជាមុខសញ្ញាថាត្រូវតែកំទេចដើម្បីបញ្ចប់សង្គ្រាមអ
let me tell you the story. Canter, a real German premium beer. Pizza โดยการตัวทุกข้อเตร